ដែលជួយកន្លាប់ទៅវិញបាទសុខបាយបាទអូអ្នកត្រង់របស់ចាយញ៉ាំកោសាប្រវិញរបស់ខ្ញុំជុំនេះចូលមកបរោជ័យមានបានតែជាជុំចុះតាមរំលឹកទាំងកន្លែងណាទីណាចូលទៅបរមៃជួយបីបាយតារការបងទិញយកទៅថ្ងៃរកទីមានបានតាមការជុំបាទកន្លាប់ធនជាបរោជ័យបាននៅទីដីសុខជុំបាននៅត្រៃចូលបាននៅប្រជាបាននៅទីក្តីសុខជួយសម្រាប់ក្នុងពុទ្ធសាសនាចូលកុំឲ្យមានរឿងឲ្យបាននៅទីក្តីសុខត្រង់ជំនឿទាំងឡាយជ្រុះគ្នាដំណនីសម្រាប់ចូលសម្រាប់ណាមួយស្រីមួយស្រោះមានបច្ច័យយកមកខោសាព្រះវិវត្តនាងឈ្មោះប្រជុំនេះចូលមកមួយស្រីព្រះទីមានបានការការជិតជុំទោតកបគំគេសាតឡាធោសកតាវរលាពុទ្ធសាសនារត្រៃចូលបាននៅប្រជាបាននៅទីសាស្ត្រទម្រង់ក្នុងពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅទីសាស្ត្រត្រង់ទាញទាំងឡាយព្រោះគ្នាសូមអនុមោទនាបាទ